수술이는 어խ니야 왜 난 꿈을 꾸네 설레는 이 마음 가득히 널 바라보네 두근대는 마음 모르게 오늘처럼 내 맘에 하얀 별이 내려와 수술이는 어խ니야 Welcome back to my channel ថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើ corn dog តែ corn dog គឺធ្វើរបៀបងាយៗជាលក្ខណៈធ្វើតាមបែបគ្រួសារណាហើយចំពោះគ្រឿងផ្សំយើងមានដូចជាទី1ម្សៅនំប៉័ងមេនំប៉័ងដែលយើងអាចចូលទិញបាននៅតាមផ្សារអគារហ្នឹងហើយអំបិលស្ករកន្តិចនំប៉័ងពងមាន់និងហកដងហើយកុំភ្លេចគ្រឿងផ្សំដែលពិសេសជាងគេហ្នឹងគឺទឹកដោះគោឆៅជាដំបូងយើងដាក់ម្សៅមីមេនំប៉័ងអំបិលស្ករសពងមាន់និងទឹកដោះគោចូលហើយយើងកូរឲ្យសព្វតមកទៀតនៅពេលដែលយើងកូរសព្វហើយដូចមាននៅក្នុងរូបភាពហ្នឹងយើងឃើញថាវាបែកខាប់ចឹងហើយយើងចាក់វាចូលទៅកែវឬក៏កំប៉ុងអីមួយក៏បានដែរហើយបន្តមកយើងយកហូតដល់ជ្រលក់នៅក្នុងម្សៅដែលយើងបានលាយរួចហើយយើងត្រូវយកហូតដកដែលមានជាប់ម្សៅហ្នឹងទៅប្រឡាក់ជាមួយនឹងកន្តិចនំប៉័ងហ្នឹងនិយាយទៅដើម្បីធ្វើឲ្យហូតដកនឹងស្អាតយើងត្រូវយកដៃមកច្បាច់ទៅមិនឲ្យអាកន្តិចនំប៉័ងយើងវាចូលសប់មួយសាច់ហ្នឹងដើម្បីឲ្យវារាងមូលស្អាតIt's the most beautiful time of the year. Lights fill the streets, spreading so much cheer. I should be playing in the winter snow, but I'ma be under the mistletoe. I don't wanna miss out on the holiday, but I can't stop staring at your face. I should be playing in the winter snow, but I'ma be under the mistletoe. With you, shawty, with you, with you, shawty, with you.
like a hot July. I should be chilling with my folks, I know. I'ma be under the mistletoe. Word on the street, Santa's coming tonight. Reindeer's flying through the sky so high. I should be making a list, I know. I'ma be under the mistletoe. Shawty,